Silver Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដំភាពចាតេតងនេះគឺការពីវេលាម៉ោង1រំលងអាទិត្យឈានចូលថ្ងៃទី15ខែតុលាឆ្នាំ2019មានករណីផ្ទុះហ្គាសលូនដោយក្របែកនៅដេប៉ូហ្គាសដល់រន្ធត់មួយបានបង្កជាដាច់ភ្លើងឆាប់ឆេះយ៉ាងសន្ធោសន្ធៅផ្អើលពេញក្រុងប៉ោយប៉ែតទាំងកណ្ដាលយប់ហេតុការណ៍នេះបានកើតឡើងនៅចំណុចដេប៉ូហ្គាសទល់មុខសាលាចិនភូមិគីឡូម៉ែត្រលេខ4សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបើតាមការរាយការណ៍បានដឹងថាមុនពេលកើតហេតុមានរថយន្តកាមេរ៉ាមួយគ្រឿងបានបើកមកបុកនឹងរ៉ឺម៉កកង់3ហើយរេចង្កូតទៅបុកនឹងធុងហ្គាសទើបបណ្ដាលឲ្យឆាប់ឆេះផ្ទុះលាន់ដោយក្របបែកតែម្ដងករណីនេះក៏បានបណ្ដាលឲ្យមនុស្សម្នាក់ស្លាប់បាត់បង់ជីវិតនិងរបួសជាច្រើនអ្នកផងដែរក្រោយហេតុការណ៍នេះកម្លាំងសមត្ថកិច្ចបានធ្វើការអន្តរាគមបាញ់ទឹកបន្លត់ទីតាំងកើតហេតុភ្លាមភ្លាមតែម្ដងបាទការរៃផ្ទុះកាសនេះគឺថាវាធ្លាប់កើតមានថ្មីថ្មីនេះកន្លងទៅគឺនៅឯខេត្តសៀមរាបដែលមានហាងធ្វើអាជីវកម្មបញ្ចុះកាសកំប៉ុងនេះគឺនៅឯសៀមរាបនោះគឺផ្ទុះរហូតដល់ធ្វើឲ្យរបួសទៅដល់ជនបរទេសទៀតផងបាទជនបរទេសពីរនាក់នោះហើយដែលបានទម្លាយនៅព័ត៌មានទៅកាន់បណ្ដាញផ្សព្វផ្សាយរបស់អង់គ្លេសឈ្មោះថា BBC ធ្វើការរិះគន់យ៉ាងសម្បើមទៅដល់ប្រជាពលរដ្ឋកម្ពុជានៅទីនោះដែលមិនបានជួយជ្រោមជ្រែងក្នុងការជួយសង្គ្រោះពួកគាត់នៅពេលដែលគាត់ទទួលរងរលាកពេញមុខពេញមាត់គឺរលាកដោយសារការផ្ទុះកាសនៅសៀមរាបហើយបែរជានាំគ្នាទាញទូរស័ព្ទថតរូបភាពនិងថតជាវីដេអូទៅលើពួកគាត់ទៅវិញបាទហើយករណីនេះទៀតសោតគឺថាវាជាសញ្ញាមួយបញ្ជាក់ឲ្យអាជ្ញាធរពាក់ព័ន្ធបាទចុះត្រួតពិនិត្យមើលនៅតាមផ្ទះឬក៏កន្លែងហាមួយចំនួនដែលផលិតកាសនេះបាទធ្វើកាសបញ្ចោកាសចោលអីនេះគឺថាគ្រោះថ្នាក់ណាស់វាអាចមិនត្រឹមតែគ្រោះថ្នាក់ដល់កន្លែងគាត់ធ្វើជីវកម្មនោះទេគឺអាចបណ្ដាលឲ្យប៉ះពាល់ទៅដល់ផ្ទះអ្នកជិតខាងដូចជាអគិភ័យដូចជាផ្ទុះទៅប៉ះពាល់របួសស្នាមដល់អាយុជីវិតអីជាដើមទៅដល់អ្នកជិតខាងអញ្ចឹងអាក្លិននោះទៀតសោតក៏វាអាចជះឥទ្ធិពលមិនល្អទៅដល់សុខភាពពីព្រោះកាសនេះធំក្លិនវាអាចប៉ះពាល់សុខភាពធ្ងន់ធ្ងរអញ្ចឹងសូមឲ្យមានការត្រួតពិនិត្យទៅលើទីកន្លែងបញ្ចុះកាសទាំងអស់ត្រូវមានការចុះបញ្ជីត្រឹមត្រូវមានលិខិតអនុញ្ញាតធ្វើអាជីវកម្មត្រឹមត្រូវមានការត្រួតពិនិត្យទៅលើបច្ចេកទេសនិងគុណភាពនៃការផលិតឲ្យបានត្រឹមត្រូវបាទជៀសវាងករណីបែបនេះបាទឆេះតិចគ្រីទាំងអស់បាទអញ្ចឹងឆេះនេះគឺថាមិនធម្មតាទេគឺកដាលអាទ្រាតម៉ោងជិត1រំលងអាទ្រាតប្រជាពលរដ្ឋទាំងអស់ទៅកំពុងតែដេកលង់លក់បាទស្រាប់តែផ្ទុះឆេះលូលាន់សូរដូចក្រពះផ្លោងនេះផ្អោទាំងយប់តែម្ដងនៅប៉ោយប៉ែតហ្នឹងអញ្ចឹងហើយបានថាយើងឃើញថាអ្វីក៏ដោយដែលព័ត៌មានធានអឹមទទួលបានគឺសុទ្ធសឹងតែភាកច្រើនគឺការធ្វើប្រហែសនៃឧបទ្ទវហេតុដែលបានកើតឡើងរួមទាំងគ្រោះថ្នាក់ចរាចរណ៍រួមទាំងអគ្គិភ័យរួមទាំងការប្រកបនៅអាជីវកម្មផ្សេងៗដែលមិនធ្វើត្រឹមត្រូវអនុវត្តទៅតាមក្បួនខ្នាតបច្ចេកទេសបាទវានាំឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតនិងរបួសស្នាមទៅដល់មនុស្សបែបនេះឯង